នាំមកជូនដោយនីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាឌីអុកໄសគ្មានជាតិស្ករដេញខ្យល់ថយជាតិហ្គាសឌីអុកໄសបាទសូមជម្រាបសួរប្រិយមិត្តអរគុណជាទីមេត្រីស្វាគមន៍ប្រិយមិត្តអរគុណដែលកំពុងតែនិយមតាមដានកម្មវិធីតោះឆ្ងាញ់ជាមួយនឹងលីយ៉ងបាទបាទចំពោះសប្តាហ៍ថ្មីផងដែរយើងខ្ញុំទៅពីអ្នកកំពុងទៅឈរនៅមុខគោលដៅទី1តែម្ដងបាទហើយកម្មវិធីរបស់យើងគឺតម្រូវឲ្យពីបាទទាំង2នាក់ទៅភ្លក់មុខម្ហូបគ្រប់ទីកន្លែងទាំងអស់មិនថារីករាយព្រំពេញឬតាមបណ្ដាខេត្តចូលរួមដែរហាឡាបីដើម្បីចង់ឲ្យមានបំសោយូរឆ្នាំផងដែរបាទហើយចំពោះកម្មវិធីតោះឆ្ងាញ់ជាមួយលីយ៉ងយើងខ្ញុំទៅពីអ្នកជំនួយក៏មិនភ័យទៅដល់អ្នកអបធម្មកម្មវិធីខ្ញុំផងដែរគឺទឹកវិសាបរិសុទ្ធលីយ៉ងលីយ៉ងបរិសុទ្ធស្រស់ថ្លាសម្រាប់មនុស្សសម័យថ្មីបាទខ្ញុំមកសូមអរគុណដល់ឆ្នាំក្របឌីអបសាយឌីអបសាយគឺជាឆ្នាំក្របដែលគ្មានជាតិស្ករបណ្ដឹងខ្យល់បន្ថយហ្គាសឆ្អល់ពោះតឹងណែនឌីអបសាយរសជាតិជីអង្កាមគ្មានជាតិស្ករមានជាតិឆ្នាំសាយមេតិខលដេញខ្យល់បន្ថយហ្គាសឌីអបសាយបាទបាទពេលនេះយើងខ្ញុំទៅពីអ្នកកំពុងតែឈរនៅមុខគោដៅទី1ហើយហើយកាលណាគោដៅទី1ហ្នឹងគឺមានឈ្មោះដែរគឺកាហ្វេដាក់ដាំហាងកាហ្វេដាក់ដាំបាទហើយឈ្មោះកាហ្វេដាក់ដាំបាទជាពិសេសខ្ញុំមើលសាខាគាត់មានច្រើនទៀតណាធម្មតាណាអញ្ចឹងយើងចង់ដឹងថារសជាតិកាហ្វេដាក់ដាំហ្នឹងមានឲ្យជារសឆ្ងាញ់យ៉ាងណាសូមនាំអរំលឹកទៅភ្លក់កាហ្វេទាំងអស់គ្នាចូលទៅខាងក្នុងទាំងអស់គ្នាអូយបាទមានសួរអរគ្នាអូយមកផលិតសាខាដែរបាទហើយមានគេលក់ខ្លះដែរបាទបងអានេះជាកាហ្វេថៃសាំងវិចសូមមើលមើលបងជិះមើលបាទអូដូចភ្នាក់ញ៉ាំអីភេទម្ហូបនេះជាប្រភេទភេទជាភេទជាអូនេះលោកវាមានមកចូលណាយកអីយកគេភេទសាំងវិចអូយ៉ាងណាខ្ញុំខ្ញុំសាឡាត់សាឡាត់សិតសាឡាត់សាច់មាន់ស្រួយបងបាទអូខេភេទជាខ្ញុំសូមយកតែជូរណាបាទហើយខ្ញុំសូមយកកាហ្វេតកស្ករស្អាតហើយនឹងយកនេះសាឡាត់ត្រីបាទបងបាទអូខេអញ្ចឹងបងចាំអុយភ្លុកបាទបាទបាទចាំអាសួរព័ត៌មានពីបងខ្លះខ្លះណាទៀតសួរចាំអញ្ចឹងបងចេញគួយលេងសិនបាទហាងកាហ្វេដាក់ដាំស្ថិតនៅផ្សារដេប៉ូទី1ចំពោះការធ្វើដំណើរមានភាពងាយស្រួលលោកអ្នកគ្រាន់តែធ្វើដំណើរតាមបណ្ដោយផ្លូវអាស៊ានលេខ11ហើយបត់ឆ្វេងតាមផ្លូវលេខ221បន្តមកបត់ស្ដាប់បន្តិចតាមផ្លូវលេខ118នោះលោកអ្នកនឹងបានឃើញហាងកាហ្វេដាក់ដាំដែលស្ថិតនៅខាងស្ដាំដៃឬតាក់ទងតាមរយៈលេខទូរស័ព្ទដែលមាននៅលើកញ្ចក់ទូរទស្សន៍ភាក់ឥឡូវកាហ្វេដាក់ដាំមកហើយនៅតែហូបតែយើងកុំអមទៅម្ដងមកហូបចាំតាមក្រោយឥឡូវយើងញ៉ាំខ្ញុំញ៉ាំនេះមិញសិនតែក្រោយមកចុំឆ្ងាញ់មែនអូយកាហ្វេឡើងឈ្ងុយកាហ្វេនេះគ្រាប់កាហ្វេយកពីខាងណាវិញដែរអូគ្រាប់កាហ្វេបងយកពីខេត្តមណ្ឌលគិរីឈ្មោះដាក់ដាំហ្នឹងគឺបាទឈ្មោះដាក់ដាំជាភូមិមួយនៅខេត្តមណ្ឌលគិរីភូមិដាក់ដាំបាទភូមិដាក់ដាំអូមែនទេអញ្ចឹងយើងជួយគ្រប់គ្រងនៅកាហ្វេខ្មែរយើងបាទបាទប៉ុន្តែនេះតែជួយញ៉ាំគឺឆ្ងាញ់មិនចង់សួរវាសនាបន្តិចហាងកាហ្វេដាក់ដាំហ្នឹងគឺមានប្រមាណសាខាដែរមកដល់ពេលឥឡូវដល់ពេលឥឡូវមានទាំងអស់4សាខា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 នៅភ្នំពេញទាំងអស់ឬក៏មានតាមខេត្តដែរតែភ្នំពេញបងមិនទាន់មានទាំងទីអញ្ចឹងនៅម្ដងណាខ្លះសាខាទី1យើងនៅជិតគ្នានេះដែរផ្លូវ118បាទតមកសាខាទី2នៅបឹងកងកងផ្លូវ322អូតមកសាខាទី3គឺនៅផ្លូវ138ជិតតាឡាសន្ធរមុខហើយចំពោះហាងដាក់ដាំកាហ្វេនេះគឺបើកពីម៉ោងម៉ោងដូចប្រហែលដែរទីទូទៅយើងបើកចាប់ពីម៉ោង6 10នាទីរហូតដល់ម៉ោង8ចុះក្នុងមួយសាខាមួយសាខាលោកលោកប្រហែលអ្នកដែរជាទូទៅបុគ្គលិកទាំងអស់មួយសាខាចាប់ពី8អ្នកបាទអូចាប់ពី8អ្នកយើងមាន2វេនហើយអូស្ពាក់មកដល់ហើយនោះហូបតែយើងកំឡងអូមកមកនេះបាទបងអត់ក្នុងណាទូណាក្នុងទៀតមកខ្ញុំជួយលើកអូខេអូបាទអូនេះនេះដៃមកដល់មកមកហូបនៅទីនេះតម្លៃមួយចានប្រហែលដែរតម្លៃវាតាមប្រភេទដូចជាប្រភេទសាឡាត់វាតែ9,500បាទបើកាហ្វេជាទូទៅកាហ្វេតកក3,000បើប្រភេទតែជក់4,000តែបើប្រភេទដោះគោស្រស់វិញ5,000ហើយនឹងកឡុក6,000អូតូបាទនិយាយអញ្ចឹងនេះនេះមុខហូបនៅជប៉ុនមានឈ្មោះគេដែរប្រភេទបបងនេះគេហៅថាធូណាសាឡាត់ធូណាសាឡាត់អញ្ចឹងគឺប្រហែលចានតែតម្លៃ9,500បាទបាទចុះចំពោះ
បបង chicken salad ទៅតម្លៃតម្លៃវាគឺ9500ដូចគ្នាបាទដូចគ្នាសំរុំទៅនេះនេះតោះសួរគាត់មានតែជ្រូកនេះមកកៅណាតែជ្រូកមកកៅ4000បង4000បាទចុះកាហ្វេដាក់ដាំខ្ញុំកាហ្វេតកបង3000ធ្វើថ្លៃខ្ញុំទៀតเนาะតែចំពោះនេះសិននេះគាត់បញ្ចូលនេះគាត់ចំណាយដូចតិចអត់ស្អប់ស្អើបាទឲ្យគាត់អាចធ្វើការងារគាត់បានរៀនសូត្រនឹងគួយខាងកាហ្វេមាន Wi-Fi ចិត្តជាពិសេសកាហ្វេឈ្ងុយទៅត្រង់បាទមកឥឡូវចាំមកទៅស្រាប់ទៀតលក់គ្នាបាទអត់អីទេបងខ្ញុំភ្លក់រងថ្ងៃរួចហើយពួកយើងឯអានេះគឺស្រួលទេនេះព្រៃគូនេះខ្វាយខ្វាំងនេះគេនេះOlive ថៃបងអត់ចូលរំមត់នោះញ៉ាំមកអូគាត់មកសាំញ៉ាំមើលតាញ៉ាំតាមតាមមិនដឹងហ៎ក្នុងមួយថ្ងៃលក់កាហ្វេអត់ប្រមាណទេជាទូទៅយើងលក់ចាប់ពី180កៅឡើងដល់200ជាងចន្លោះច្រើនច្រើនបាទធម្មតា4សាខាគឺលក់ដូចគ្នាមែនទេបាទគាត់មានរយៈមានខុសគ្នាមកបន្តិចបន្តិចទៀតដូចគ្នាហ្មងតែមែនទេខ្ញុំចង់ព្រោះខ្ញុំញ៉ាំអស់ហ្មងចុះបើសិនជាមានបងប្អូនយើងគាត់កំងអីខាងខាងគឺមានទេបាទយើងមានខាងសេវាដឹកជញ្ជូនឲ្យបងបាទដូចដឹកជញ្ជូនដូចចិត្តចិត្តហ្នឹងអីយើងព្រីដឹកជញ្ជូនឲ្យចាប់ពីយើទៅមួយកៅគាត់ដឹកឲ្យដែរអូបាទឲ្យចិត្តចិត្តនឹងបងបាទចុះបើដល់យើងឆ្ងាយខ្លាំងយើងឆ្ងាយតិចតិចអី3កៅអីអញ្ចឹងបើឆ្ងាយខ្លាំងអីត្រឹម5កៅអីដឹកឲ្យគាត់គាត់ចង់ញ៉ាំព្រីបាទចុះបើបងប្អូនគាត់ចាប់អារម្មណ៍អីអញ្ចឹងគាត់ចង់ប្រមងចុយគាត់ចង់ទំនាក់ទំនងលេខទូរស័ព្ទលេខទូរស័ព្ទគឺគាត់អាចទំនាក់ទំនងមកបានគឺលេខ011 33 83 44និង061 33 83បាទជឿជឿបញ្ជាក់ទីតាំងយើងផងទីតាំងកន្លែងនេះបាទទីតាំងយើងគឺនៅផ្លូវ118ចិត្តឆ្លៅដែល2 stop DN អូបាទសូហោយើងមកសូហោឡើយទីមេមេទីនេះបាទខ្ញុំស្គែអញ្ចឹងកັບយើងក៏បានដែរទីគេជួយខ្ញុំទៅពីនេះក៏សូមអរគុណបាទបងអរគុណបងបាទអរគុណសម្រាប់ក្រុមការងារកម្មវិធីតោះឆ្ងាញ់ជាមួយលោកយ៉ងបានមកជួបផងផ្ទាល់ក៏ធ្វើបទពិសោធន៍ជាមួយបងបាទនៅពេលនេះពួកខ្ញុំទៅពីនេះក៏សូមសម្រាប់មកផ្លេតសិនកំតបរពតណានានឹងជួយជួយពួកខ្ញុំទៅពីនេះនៅកោដៅទី2និងវគ្គទី3បន្តទៀតក្នុងតសប្តាហ៍នេះមកមហោអ្វីដែលមហាជួនទស្សនិកជនទាំងអស់គ្នាកុំភ្លេចតាមដានបន្តតបាយបាយតើកន្លែងនេះក៏ប្រហែលជា10អ្នកជាង10អ្នកតែអូនឹងចាបាត់5 6អ្នកបាទអូវាតែជន់បង